ជំរាបសួរពុកម៉ែបងប្អូន បាទនៅសៀមរាបយើងណាបងប្អូននេះកំឡុងពេលដែលខ្ញុំកំពុងតែដាំផ្កាបងប្អូនងាកងាកមិញនេះខ្ញុំប្រហែលជាម៉ោង5អញ្ចឹងណាខ្ញុំធ្វើវីដេអូដាំផ្កាក៏ស្រាប់តែខ្យល់ព្យុះមែនតេនហ្មងខ្យល់កត្រាក់ហ្នឹងហើយបងប្អូនខ្យល់កត្រាក់ហ្នឹងហើយនិយាយពីថាឡើងភ័យបងប្អូនអើយឡើងឈរថ្មឹងស្លាំងកាំងគិតថាខ្ញុំគួរតែថតទៀតក៏អត់ ស្រាប់ប៉ើងស្លឹកឈើប៉ើងអីឡើងពេញផ្ទះហ្មងបងប្អូនសំណាងហើយដើមឈើហ្នឹងវាតូចតូចល្មមអញ្ចឹងណាវារៀងភ័យដែរបងប្អូនដើមឈើហ្នឹងនៅខាងក្រោយផ្ទះខ្ញុំអញ្ចឹងបើសិនជាមានខ្យល់ខ្លាំងអីបើសិនជាវាធំអីភ័យណាបងប្អូនព្រោះវាអាចមេឃឈើអីប៉ើងមកសង្កត់ផ្ទះអីចឹងណាបងប្អូនខ្យល់ខ្យល់តែមែនតេបងប្អូនហើយឡើងញ័រដៃញ័រជើងដែរព្រោះវា ដូចថាមកវឹបមកវឹបមកសឹងប៉ើងឲ្យប៉ើងអាសណាញ់ក្របការខ្ញុំនឹងឡើងអស់ដាច់ទីណាត់ទីណែងអស់លីងប៉ើងទៅប៉ើងមកអញ្ចឹងណាហើយខ្ញុំមើលព័ត៌មានទៅឃើញថាដើមឈើដួលរលំច្រើនណាស់បងប្អូនអើយនៅសៀមរាបអញ្ចឹងណាសំបីតែដើមថ្នោតអីក៏ដួលរលំដែរហ្នឹងហើយអញ្ចឹងមានតែការប្រយងប្រុងប្រយ័ត្នអញ្ចឹងណាបងប្អូន ចឹងធ្វើដំណើរទីចិត្តទីឆ្ងាយបើសិនជាឃើញមេឃខ្មៅមេឃអីចង់ភ្លៀងអីបងប្អូនឆាប់ទៅរកកន្លែងដែលមានសុវត្ថិភាពបាទឃើញលលំសកត់មានសកត់មនុស្សសកត់អីចឹងណាបងប្អូន